គ្រាន់តែមេឃធ្លាក់ភ្លៀងត្រជាក់ភ្លាមប្តីប្រាប់ថាឃ្លានចង់ញ៉ាំជាមួយនឹងមីហិលខ្ញុំនេះអត់ប្រអងយូរទេគឺមកធ្វើឲ្យប្តីញ៉ាំភ្លាមភ្លាមតែម្ដងនិយាយទៅប្រពន្ធនេះឲ្យតែលឺប្តីឃ្លានអីដឹងតែធ្វើនឹងឲ្យញ៉ាំភ្លាមភ្លាមហើយជាពិសេសនោះគឺវិធីធ្វើយើងក៏ងាយស្រួលដែរចឹងអត់មានអីពិបាកទេបើថាយើងធ្វើញ៉ាំនៅផ្ទះចឹងទៅវាបានសេវលុយយើងមួយកម្រិតដែរចឹងណាជាពិសេសគឺយើងធ្វើញ៉ាំខ្លួនឯងនៅផ្ទះចឹងណាគឺវាមានអនាម័យហើយបានធ្វើឲ្យមនុស្សយើងស្រឡាញ់ញ៉ាំទៀតនិយាយទៅក្តីសុខហ្មងណា ចឹងកុំឲ្យខាតពេលវេលាយូរឥឡូវមកដឹងពីវិធីធ្វើនិងគ្រឿងផ្សំយើងទាំងអស់គ្នាជាដំបូងគឺយើងយកខ្ទឹម3កពឹសយកមកដំមកហើយយើងបកសបកវាចេញខ្ទឹមហ្នឹងគឺយើងអត់ច្រាំទេបន្ទាប់ពីបកសបកហើយទុកមួយឡែកសិនទៅហើយយើងយកជាមួយនឹងស្ពៃបូកគោរបស់យើងនេះយកមកហាន់ជាចំណិតទូចៗចឹងទៅយើងធ្វើដូចនៅកន្លែងគេលក់ដែរហ៎បន្ទាប់ពីហាន់ហើយអីហ្នឹងអ្នកទាំងអស់គ្នាយកវាទៅត្រាំទឹកណាហើយមុននឹងហាន់ហ្នឹងក៏ត្រូវលាងវាឲ្យស្អាតដែរហើយយើងយកជាមួយនឹងផ្សិតម្ជុលយើងកាត់គូតវាចេញហើយយើងបេះវាជាដុំដុំបែបហ្នឹងមកអ្នកទាំងអស់គ្នាចង់បានដុំទូចដុំធំអីលៃលោកបេះតាមហ្នឹងទៅ យើងបេះអីវាឲ្យអស់ហើយចាំយើងយកវាទៅលាងទឹកសម្រាប់ផ្នែកប្រហិតថ្ងៃហ្នឹងដែរគឺខ្ញុំប្រើជាមួយនឹងប្រហិត hot dog ចឹងខ្ញុំពុះមួយហ្នឹងគឺខ្ញុំពុះជា4ចឹងអ្នកទាំងអស់គ្នាចង់ហាន់វាជាប្រឆិតប្រឆិតក៏បានឬក៏ចង់កាត់ជាតវែងតវែងដូចខ្ញុំចឹងក៏បានដែរហើយយើងយកលឹកខ្ទឹមរបស់យើងហ្នឹងយកមកហាន់មកយើងហាន់ជាកង់កង់បែបហ្នឹងកុំឲ្យវែងពេកហើយក៏កុំឲ្យខ្លីពេកដែរយើងតរួយទៅលើមីហិលរបស់យើងឆ្នាំងក្តៅហើយចាក់ប្រេងអូលីចូលដាក់ខ្ទឹមដែលយើងបានដំមុនហ្នឹងបន្ទាប់ហើយយើងបន្ថែមជាមួយនឹងក្បាលបកាចូលសម្រាប់ក្បាលបកានេះដែរខ្ញុំសល់ពីខ្ញុំធ្វើម្ហូបជើងមុនយើងដាក់ជំនួសសាច់ឯង បើអ្នកទាំងអស់គ្នាអត់មានក្បាលបាគាទេអាចដាក់សាច់បានយើងបន្ថែមគ្រឿងមកដាក់ម្សៅស៊ុបប៊ីចេងស្ករសនិងទឹកត្រីតិចទៅដើម្បីឲ្យវាមានជាតិទៀតបន្ទាប់មកហើយពេលដែលយើងលីងវាអីបានមកឆ្អិនប៉ុណ្ណឹងហើយខ្ញុំបន្ថែមជាមួយនឹងទឹកសយើងធម្មតាហ្នឹងដើម្បីរងាស់ធ្វើជាទឹកស៊ុបមីហិលរបស់យើងហើយបន្ថែមជាមួយនឹងដុំស៊ុបខ្នុរមួយដុំដែរពេលដែលទឹកយើងចាប់ដើមវាពុះហើយដាក់ជាមួយនឹងគីមឈីចូលសម្រាប់គីមឈីគឺខ្ញុំប្រើម៉ាក់ហ្នឹងអ្នកទាំងអស់គ្នាអាចទិញនៅ Aeon ក៏បានឬក៏ Lucky ក៏បានដែរហើយខ្ញុំបន្ថែមជាមួយនឹងទឹកស៊ូគីចំនួន1វែកដែរដើម្បីទឹកស៊ុបរបស់យើងកាន់តែមានជាតិថែមទៀត ខ្ញុំចង់បានរសជាតិហឹរបន្តិចចឹងខ្ញុំដាក់ជាមួយនឹងម្សៅម្ទេសការ៉េនេះតែមួយចុងស្លាបព្រាទេបើអ្នកទាំងអស់គ្នាចង់ហឹរខ្លាំងជាងហ្នឹងអាចបន្ថែមច្រើនបានណាឥឡូវនេះឆ្នាំងយើងដដែលហ្នឹងដាក់មីចូលមកបន្ទាប់ហើយដួសទឹកស៊ុបយើងចូលមកក្នុងឆ្នាំងចឹងឲ្យបានពាក់កណ្ដាលសិនហើយចាំយើងបន្ថែមជាមួយនឹងប្រហិតសម្រាប់ប្រហិតនេះគឺខ្ញុំប្រើប្រហិតសាច់ត្រីឆ្លាគឺយើងបោកខ្លួនឯងណាហើយនេះ hot dog ដែលយើងហាន់មុនហ្នឹងហ៎ហើយយកបន្លែដែលយើងបានត្រៀមមុនហ្នឹងយកមកដាក់ចូលមកស្ពៃក្តៅស្វាយរបស់យើងនិងផ្សិតម្ជុលហើយបន្ថែមជាមួយនឹងបង្គាពីរគ្រាប់ចឹងទៀតទៅដើម្បីឲ្យមីហឹររបស់យើងកាន់តែឆ្ងាញ់ថែមទៀត ហើយយើងចាក់ទឹកស៊ុបឲ្យវាបានលិចមករងាស់វាឲ្យបានមកពុះចឹងហើយអ្នកទាំងអស់គ្នាឃើញទេចាប់ដើមពុះខូចខូចហើយតំណងខ្លាំងមែនតើហ្មងនេះអត់តាន់គ្រប់គ្រឿងទេនេះយើងបន្ថែមជាមួយនឹងសាច់គោអូស្ត្រាលីចូលចឹងទៀតណារសជាតិគឺខ្ជិលនិយាយមកគឺអែមខ្លាំងមែនតើអ្នកទាំងអស់គ្នាហើយរសជាតិមួយនេះរកទិញនៅណាក៏អត់មានលក់ដែរមានតែធ្វើញ៉ាំខ្លួនឯងអ្នកទាំងអស់គ្នាឲ្យទៅញ៉ាំនៅហាងគេក៏អត់បានរសជាតិឆ្ងាញ់ចឹងដែរហើយយកលឹកខ្ទឹមមករោយបន្ថែមសម្រស់គេទៀតអញ្ចឹងណាកាន់តែអែមសែមែនតើ អ្នកទាំងអស់គ្នាមើលវីដេអូមួយនេះហើយមានលួចលេបទឹកមាត់ឬក៏កោពោះអីអត់កុំភ្លេច comment នៅខាងក្រោមវីដេអូនេះប្រាប់ផងណាហើយនេះមកមើលមុខតួប្រុសយើងនេះនិយាយពីឃ្លានកំងគ្រាន់តែឆ្អិនភ្លាមគឺសង្វាតមកញ៉ាំភ្លាមភ្លាមតែម្ដងមកឆ្នាំងហ្នឹងធំខ្លាំងមែនទែនហើយគាត់ញ៉ាំឡើងអស់អាលីងនេះមើលទឹកមុខគេញ៉ាំអឺឆ្ងាញ់ហ្មងឯសម្រាប់រសជាតិមីហិលរបស់យើងណាប្លែកហើយឆ្ងាញ់ខ្លាំងមែនទែនហើយអ្នកទាំងអស់គ្នាមើលវីដេអូមួយនេះហើយកុំភ្លេចសាកធ្វើឲ្យប្តីញ៉ាំណា បើសិនជាអត់តមានប្តីទេអាចធ្វើឲ្យសង្សារឬក៏មិត្តភ័ក្តិយើងញ៉ាំក៏បានដែរបើស្រឡាញ់ចូលចិត្តវីដេអូមួយនេះកុំភ្លេចចុច like និង share ណាដើម្បីលើកទឹកចិត្តឲ្យខ្ញុំមានកម្លាំងចិត្តធ្វើម្ហូបថ្មីៗបន្ថែមទៀតជូនអ្នកទាំងអស់គ្នាមើលហើយកុំភ្លេចចុច like page ថ្មីខ្ញុំអ្នកមួយផងណាដើម្បីទទួលបានវីដេអូធ្វើម្ហូបថ្មីៗលឿនមុនគេអាឡែងតែរៀបរាប់នឹងភ្លេចមើលប្តីនេះញ៉ាំឡើងចង់អស់កន្លះឆ្នាំហើយអ្នកទាំងអស់គ្នាឃើញទេជាពិសេសបានជ្រលក់ជាមួយទឹកសៀងដែលឆាខ្លួនឯងចឹងទៀតណារឹតតែបេះខ្លាំងមែនទែនហើយមើលបកាគេឡើងក៏ហមឆ្អិនឆ្អៅល្អញាក់ហ្មង ឥឡូវនេះវីដេអូធ្វើមីហិលរបស់យើងគឺមានតែប៉ុណ្្នឹងឯងអរគុណច្រើនជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀតណាបាយបាយ គ្រាន់តែមេឃធ្លាក់ភ្លៀងត្រជាក់ភ្លាមប្តីប្រាប់ថាឃ្លានចង់ញ៉ាំជាមួយនឹងមីហិលខ្ញុំនេះអត់ប្រអងយូរទេគឺមកធ្វើឲ្យប្តីញ៉ាំភ្លាមភ្លាមតែម្ដងនិយាយទៅប្រពន្ធនេះឲ្យតែលឺប្តីឃ្លានអីដឹងតែធ្វើនឹងឲ្យញ៉ាំភ្លាមភ្លាមហើយជាពិសេសនោះគឺវិធីធ្វើយើងក៏ងាយស្រួលដែរចឹងអត់មានអីពិបាកទេបើថាយើងធ្វើញ៉ាំនៅផ្ទះចឹងទៅវាបានសេវលុយយើងមួយកម្រិតដែរចឹងណាជាពិសេសគឺយើងធ្វើញ៉ាំខ្លួនឯងនៅផ្ទះចឹងណាគឺវាមានអនាម័យហើយបានធ្វើឲ្យមនុស្សយើងស្រឡាញ់ញ៉ាំទៀតនិយាយទៅក្តីសុខហ្មងណាចឹងកុំឲ្យខាតពេលវេលាយូរឥឡូវមកដឹងពីវិធីធ្វើនិងគ្រឿងផ្សំយើងទាំងអស់គ្នា គ្នាជាដំបូងគឺយើងយកខ្ទឹម3កំពឹសយកមកដំមកហើយយើងបកសបកវាចេញខ្ទឹមហ្នឹងគឺយើងអត់ច្រាំទេបន្ទាប់ពីបកសបកហើយទុកម្លាយសិនទៅហើយយើងយកជាមួយនឹងស្ពៃបូកគោរបស់យើងនេះយកមកហាន់ជាចំណិតទូចៗចឹងទៅយើងធ្វើដូចនៅកន្លែងគេលក់ដែរហ៎បន្ទាប់ពីហាន់ហើយអីហ្នឹងអ្នកទាំងអស់គ្នាយកវាទៅត្រាំទឹកណាហើយមុននឹងហាន់ហ្នឹងក៏ត្រូវលាងវាឲ្យស្អាតដែរហើយយើងយកជាមួយនឹងផ្សិតម្ជុលយើងកាត់គូតវាចេញហើយយើងបេះវាជាដុំដុំបែបហ្នឹងមកអ្នកទាំងអស់គ្នាចង់បានដុំទូចដុំធំអីលៃលោកបេះតាមហ្នឹងទៅយើងបេះអីវាឲ្យអស់ហើយចាំយើងយកវាទៅលាងទឹកសម្រាប់ផ្នែកប្រហិតថ្ងៃហ្នឹងដែរគឺខ្ញុំប្រើជាមួយនឹងប្រហិត hot dog ចឹងខ្ញុំពុះមួយហ្នឹងគឺខ្ញុំពុះជា4ចឹងអ្នកទាំងអស់គ្នាចង់ហាន់វាជាប្រឆិតប្រឆិតក៏បានឬក៏ចង់កាត់ជាតវែងតវែងដូចខ្ញុំចឹងក៏បានដែរហើយយើងយកលខ្ទឹមរបស់យើងហ្នឹងយកមកហាន់មកយើងហាន់ជាកង់កង់បែបហ្នឹងកុំឲ្យវែងពេកហើយក៏កុំឲ្យខ្លីពេកដែរយើងតូរយទៅលើមីហិលរបស់យើងឆ្នាំងក្តៅហើយចាក់ប្រេងអូលីចូលដាក់ខ្ទឹមដែលយើងបានដំមុនហ្នឹងបន្ទាប់ហើយយើងបន្ថែមជាមួយនឹងក្បាលបង្គាចូលសម្រាប់ក្បាលបង្គានេះដែរខ្ញុំសល់ពីខ្ញុំធ្វើម្ហូបជើងមុនយើងដាក់ជំនួសសាច់ឯងបើអ្នកទាំងអស់គ្នាអត់មានក្បាលបង្គាទេអាចដាក់សាច់បានយើងបន្ថែមគ្រឿងមកដាក់ម្សៅស៊ុបប៊ីចេងស្ករសនិងទឹកត្រីតិចទៅដើម្បីឲ្យវាមានជាតិទៀតបន្ទាប់មកហើយពេលដែលយើងលីងវាអីបានមកឆ្អិនប៉ុណ្ណឹងហើយខ្ញុំបន្ថែមជាមួយនឹងទឹកសយើងធម្មតាហ្នឹងដើម្បីរងាស់ធ្វើជាទឹកស៊ុបមីហិលរបស់យើងហើយបន្ថែមជាមួយនឹងដុំស៊ុបខ្នុរមួយដុំដែរពេលដែលទឹកយើងចាប់ដើមរៀងពុះហើយដាក់ជាមួយនឹងគីមឈីចូលសម្រាប់គីមឈីគឺខ្ញុំប្រើម៉ាក់ហ្នឹងអ្នកទាំងអស់គ្នាអាចទិញនៅ Aeon ក៏បានឬក៏ Lucky ក៏បានដែរហើយខ្ញុំបន្ថែមជាមួយនឹងទឹកស៊ូគីចំនួន1វែកដែរដើម្បីទឹកស៊ុបរបស់យើងកាន់តែមានជាតិថែមទៀតខ្ញុំចង់បានរសជាតិហឹរបន្តិចចឹងខ្ញុំដាក់ជាមួយនឹងម្សៅម្ទេសការ៉េនេះតែមួយចុងស្លាបព្រាទេបើអ្នកទាំងអស់គ្នាចង់ហឹរខ្លាំងជាងហ្នឹងអាចបន្ថែមច្រើនបានណាឥឡូវនេះឆ្នាំងយើងដដែលហ្នឹងដាក់មីចូលមកបន្ទាប់ហើយដួសទឹកស៊ុបយើងចូលមកក្នុងឆ្នាំងចឹងឲ្យបានពាក់កណ្ដាលសិនហើយចាំយើងបន្ថែមជាមួយនឹងប្រហិតសម្រាប់ប្រហិតនេះគឺខ្ញុំប្រើប្រហិតសាច់ត្រីឆ្លាគឺយើងបោកខ្លួនឯងណាហើយនេះ hot dog ដែលយើងហាន់មុនហ្នឹងហ៎ហើយយកបន្លែដែលយើងបានត្រៀមមុនហ្នឹងយកមកដាក់ចូលមកស្ពៃក្តៅស្វាយរបស់យើងនិងផ្សិតម្ជុលហើយបន្ថែមជាមួយនឹងបង្គាពីរគ្រាប់ចឹងទៀតទៅដើម្បីឲ្យមីហិលរបស់យើងកាន់តែឆ្ងាញ់ថែមទៀតហើយយើងចាក់ទឹកស៊ុបឲ្យវាបានលិចមករងាស់វាឲ្យបានមកពុះចឹងហើយអ្នកទាំងអស់គ្នាឃើញទេចាក់ផ្ដើមពុះខូចខូចហើយតំណងខ្លាំងមែនតើហ្មងនេះអត់តាន់គ្រប់គ្រឿងទេនេះយើងបន្ថែមជាមួយនឹងសាច់គោអូស្ត្រាលីចូលចឹងទៀតណារសជាតិគឺខ្ជិលនិយាយមកគឺអែមខ្លាំងមែនតើអ្នកទាំងអស់គ្នាហើយរសជាតិមួយនេះរកទិញនៅណាក៏អត់មានលក់ដែរមានតែធ្វើញ៉ាំខ្លួនឯងអ្នកទាំងអស់គ្នាឲ្យទៅញ៉ាំនៅហាងគេក៏អត់បានរសជាតិឆ្ងាញ់ចឹងដែរហើយយកលខ្ទឹមមករោយបន្ថែមសម្រស់គេទៀតអញ្ចឹងណាកាន់តែអែមសែមមែនតើអ្នកទាំងអស់គ្នាមើលវីដេអូមួយនេះហើយមានលួចលេបទឹកមាត់ឬក៏កោពោះអីអត់កុំភ្លេច comment នៅខាងក្រោមវីដេអូនេះប្រាប់ផងណាហើយនេះមកមើលមុខតួប្រុសយើងនេះនិយាយពីឃ្លានកំងគ្រាន់តែឆ្អិនភ្លាមគឺសង្វាតមកញ៉ាំភ្លាមភ្លាមតែម្ដងមកឆ្នាំងហ្នឹងធំខ្លាំងមែនតើហើយគាត់ញ៉ាំឡើងអស់អាលីងនេះមើលទឹកមុខគេញ៉ាំអឺឆ្ងាញ់ហ្មងឯសម្រាប់រសជាតិមីហិលរបស់យើងណាប្លែកហើយឆ្ងាញ់ខ្លាំងមែនតើហើយអ្នកទាំងអស់គ្នាមើលវីដេអូមួយនេះហើយកុំភ្លេចសាកធ្វើឲ្យប្តីញ៉ាំណាបើសិនជាអត់តមានប្តីទេអាចធ្វើឲ្យសង្សារឬក៏មិត្តភក្តិយើងញ៉ាំក៏បានដែរបើស្រឡាញ់ចូលចិត្តវីដេអូមួយនេះកុំភ្លេចចុច like និង share ណាដើម្បីលើកទឹកចិត្តឲ្យខ្ញុំមានកម្លាំងចិត្តធ្វើម្ហូបថ្មីថ្មីបន្ថែមទៀតជូនអ្នកទាំងអស់គ្នាមើលហើយកុំភ្លេចចុច like page ថ្មីខ្ញុំអ្នកមួយផងណាដើម្បីទទួលបានវីដេអូធ្វើម្ហូបថ្មីថ្មីលឿនមុនគេអាឡែងតែរៀបរាប់នឹងភ្លេចមើលប្តីនេះញ៉ាំឡើងចង់អស់កន្លះឆ្នាំហើយអ្នកទាំងអស់គ្នាឃើញទេជាពិសេសបានជ្រលក់ជាមួយទឹកសៀងដែលឆាខ្លួនឯងចឹងទៀតណារឹតតែបេះខ្លាំងមែនតើហើយមើលបកាគេឡើងក៏ហមឆ្អិនឆ្អៅល្អញាក់ហ្មងឥឡូវនេះវីដេអូធ្វើមីហិលរបស់យើងគឺមានតែប៉ុណ្្នឹងឯងអរគុណច្រើនជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀតណាbye bye. គ្រាន់តែមេឃធ្លាក់ភ្លៀងត្រជាក់ភ្លាមប្តីប្រាប់ថាឃ្លានចង់ញ៉ាំជាមួយនឹងមីហិលខ្ញុំនេះអត់ប្រអងយូរទេគឺមកធ្វើឲ្យប្តីញ៉ាំភ្លាមភ្លាមតែម្ដងនិយាយទៅប្រពន្ធនេះឲ្យតែលឺប្តីឃ្លានអីដឹងតែធ្វើនឹងឲ្យញ៉ាំភ្លាមភ្លាមហើយជាពិសេសនោះគឺវិធីធ្វើយើងក៏ងាយស្រួលដែរចឹងអត់មានអីពិបាកទេបើថាយើងធ្វើញ៉ាំនៅផ្ទះចឹងទៅវាបានសេវលុយយើងមួយកម្រិតដែរចឹងណាជាពិសេសគឺយើងធ្វើញ៉ាំខ្លួនឯងនៅផ្ទះចឹងណាគឺវាមានអនាម័យហើយបានធ្វើឲ្យមនុស្សយើងស្រឡាញ់ញ៉ាំទៀតនិយាយទៅក្តីសុខហ្មងណាចឹងកុំឲ្យខាតពេលវេលាយូរឥឡូវមកដឹងពីវិធីធ្វើនិងគ្រឿងផ្សំយើងទាំងអស់គ្នាជាដំបូងគឺយើងយកខ្ទឹម3កំពឹសយកមកដំមកហើយយើងបកសបកវាចេញខ្ទឹមហ្នឹងគឺយើងអត់ច្រាំទេបន្ទាប់ពីបកសបកហើយទុកម្លាយសិនទៅហើយយើងយកជាមួយនឹងស្ពៃបូកគោរបស់យើងនេះយកមកហាន់ជាចំណិតទូចៗចឹងទៅយើងធ្វើដូចនៅកន្លែងគេលក់ដែរហ៎បន្ទាប់ពីហាន់ហើយអីហ្នឹងអ្នកទាំងអស់គ្នាយកវាទៅត្រាំទឹកណាហើយមុននឹងហាន់ហ្នឹងក៏ត្រូវលាងវាឲ្យស្អាតដែរហើយយើងយកជាមួយនឹងផ្សិតម្ជុលយើងកាត់គូតវាចេញហើយយើងបេះវាជាដុំដុំបែបហ្នឹងមកអ្នកទាំងអស់គ្នាចង់បានដុំទូចដុំធំអីលៃលោកបេះតាមហ្នឹងទៅយើងបេះអីវាឲ្យអស់ហើយចាំយើងយកវាទៅលាងទឹកសម្រាប់ផ្នែកប្រហិតថ្ងៃហ្នឹងដែរគឺខ្ញុំប្រើជាមួយនឹងប្រហិត hot dog. dog ចឹងខ្ញុំពុះមួយហ្នឹងគឺខ្ញុំពុះជា4ចឹងអ្នកទាំងអស់គ្នាចង់ហាន់វាជាប្រឆិតប្រឆិតក៏បានឬក៏ចង់កាត់ជាតវែងតវែងដូចខ្ញុំចឹងក៏បានដែរហើយយើងយកស្លឹកខ្ទឹមរបស់យើងហ្នឹងយកមកហាន់មកយើងហាន់ជាកង់កង់បែបហ្នឹងកុំឲ្យវែងពេកហើយក៏កុំឲ្យខ្លីពេកដែរយើងតរួយទៅលើមីហិលរបស់យើងឆ្នាំងក្តៅហើយចាក់ប្រេងអូលីវចូលដាក់ខ្ទឹមដែលយើងបានដំមុនហ្នឹងបន្ទាប់ហើយយើងបន្ថែមជាមួយនឹងក្បាលបង្គាចូលសម្រាប់ក្បាលបង្គានេះដែរខ្ញុំសល់ពីខ្ញុំធ្វើម្ហូបជើងមុនយើងដាក់ជំនួសសាច់ឯងបើអ្នកទាំងអស់គ្នាអត់មានក្បាលបង្គាទេអាចដាក់សាច់បានយើងបន្ថែមគ្រឿងមកដាក់ម្សៅស៊ុបប៊ីចេងស្ករសនិងទឹកត្រីតិចទៅដើម្បីឲ្យវាមានជាតិទៀតបន្ទាប់មកហើយពេលដែលយើងលីងវាអីបានមកឆ្អិនប៉ុណ្ណឹងហើយខ្ញុំបន្ថែមជាមួយនឹងទឹកសយើងធម្មតាហ្នឹងដើម្បីរងាស់ធ្វើជាទឹកស៊ុបមីហិលរបស់យើងហើយបន្ថែមជាមួយនឹងដុំស៊ុបខ្នុរមួយដុំដែរពេលដែលទឹកយើងចាប់ដើមរៀងពុះហើយដាក់ជាមួយនឹងគីមឈីចូលសម្រាប់គីមឈីគឺខ្ញុំប្រើម៉ាក់ហ្នឹងអ្នកទាំងអស់គ្នាអាចទិញនៅ Aeon ក៏បានឬក៏ Lucky ក៏បានដែរហើយខ្ញុំបន្ថែមជាមួយនឹងទឹកស៊ូគីចំនួនមួយវែកដែរដើម្បីទឹកស៊ុបរបស់យើងកាន់តែមានជាតិថែមទៀតខ្ញុំចង់បានរសជាតិហឹរបន្តិចចឹងខ្ញុំដាក់ជាមួយនឹងម្សៅម្ទេសការ៉េនេះតែមួយចុងស្លាបព្រាទេបើអ្នកទាំងអស់គ្នាចង់ហឹរខ្លាំងជាងហ្នឹងអាចបន្ថែមច្រើនបានណាឥឡូវនេះឆ្នាំងយើងដដែលហ្នឹងដាក់មីចូលមកបន្ទាប់ហើយដួសទឹកស៊ុបយើងចូលមកក្នុងឆ្នាំងចឹងឲ្យបានពាក់កណ្ដាលសិនហើយចាំយើងបន្ថែមជាមួយនឹងប្រហិតសម្រាប់ប្រហិតនេះគឺខ្ញុំប្រើប្រហិតសាច់ត្រីឆ្លាគឺយើងបោកខ្លួនឯងណាហើយនេះ hot dog ដែលយើងហាន់មុនហ្នឹងហ៎ហើយយកបន្លែដែលយើងបានត្រៀមមុនហ្នឹងយកមកដាក់ចូលមកស្ពៃក្តៅស្វាយរបស់យើងនិងផ្សិតម្ជុលហើយបន្ថែមជាមួយនឹងបង្គាពីរគ្រាប់ចឹងទៀតទៅដើម្បីឲ្យមីហិលរបស់យើងកាន់តែឆ្ងាញ់ថែមទៀតហើយយើងចាក់ទឹកស៊ុបឲ្យវាបានលិចមករងាស់វាឲ្យបានមកពុះចឹងហើយអ្នកទាំងអស់គ្នាឃើញទេចាក់ផ្ដើមពុះខូចខូចហើយតំណងខ្លាំងមែនតើហ្មងនេះអត់តាន់គ្រប់គ្រឿងទេនេះយើងបន្ថែមជាមួយនឹងសាច់គោអូស្ត្រាលីចូលចឹងទៀតណារសជាតិគឺខ្ជិលនិយាយមកគឺអែមខ្លាំងមែនតើអ្នកទាំងអស់គ្នាហើយរសជាតិមួយនេះរកទិញនៅណាក៏អត់មានលក់ដែរមានតែធ្វើញ៉ាំខ្លួនឯងអ្នកទាំងអស់គ្នាឲ្យទៅញ៉ាំនៅហាងគេក៏អត់បានរសជាតិឆ្ងាញ់ចឹងដែរហើយយកស្លឹកខ្ទឹមមករោយបន្ថែមសម្រស់គេទៀតអញ្ចឹងណាកាន់តែអែមសែមមែនតើអ្នកទាំងអស់គ្នាមើលវីដេអូមួយនេះហើយមានលួចលេបទឹកមាត់ឬក៏កោពោះអីអត់កុំភ្លេច comment នៅខាងក្រោមវីដេអូនេះប្រាប់ផងណាហើយនេះមកមើលមុខតួប្រុសយើងនេះនិយាយពីឃ្លានកំងគ្រាន់តែឆ្អិនភ្លាមគឺសង្វាតមកញ៉ាំភ្លាមភ្លាមតែម្ដងមកឆ្នាំងហ្នឹងធំខ្លាំងមែនតើហើយគាត់ញ៉ាំឡើងអស់លេងនេះមើលទឹកមុខគេញ៉ាំអឺឆ្ងាញ់ហ្មងឯសម្រាប់រសជាតិមីហិលរបស់យើងណាប្លែកហើយឆ្ងាញ់ខ្លាំងមែនតើហើយអ្នកទាំងអស់គ្នាមើលវីដេអូមួយនេះហើយកុំភ្លេចសាកធ្វើឲ្យប្តីញ៉ាំណាបើសិនជាអត់តមានប្តីទេអាចធ្វើឲ្យសង្សារឬក៏មិត្តភ័ក្តិយើងញ៉ាំក៏បានដែរបើស្រឡាញ់ចូលចិត្តវីដេអូមួយនេះកុំភ្លេចចុច like និង share ណាដើម្បីលើកទឹកចិត្តឲ្យខ្ញុំមានកម្លាំងចិត្តធ្វើម្ហូបថ្មីៗបន្ថែមទៀតជូនអ្នកទាំងអស់គ្នាមើលហើយកុំភ្លេចចុច like page ថ្មីខ្ញុំអ្នកមួយផងណាដើម្បីទទួលបានវីដេអូធ្វើម្ហូបថ្មីៗលឿនមុនគេអាឡែងតែរៀបរាប់នឹងភ្លេចមើលប្តីនេះញ៉ាំឡើងចង់អស់កន្លះឆ្នាំហើយអ្នកទាំងអស់គ្នាឃើញទេជាពិសេសបានជ្រលក់ជាមួយទឹកសៀងដែលឆាខ្លួនឯងចឹងទៀតណារឹតតែបេះខ្លាំងមែនតើហើយមើលបកាគេឡើងក៏ហមឆ្អិនឆ្អៅល្អញាក់ហ្មងឥឡូវនេះវីដេអូធ្វើមីហិលរបស់យើងគឺមានតែប៉ុណ្្នឹងឯងអរគុណច្រើនជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀតណាbye bye. ធ្លាក់ភ្លៀងតិចភ្លាមប្តីប្រាប់ថាឃ្លានចង់ញ៉ាំជាមួយនឹងមីហិលខ្ញុំនេះអត់ប្រអងយូរទេគឺមកធ្វើឲ្យប្តីញ៉ាំភ្លាមភ្លាមតែម្ដងនិយាយទៅប្រពន្ធនេះឲ្យតែលឺប្តីឃ្លានអីដឹងតែធ្វើនឹងឲ្យញ៉ាំភ្លាមភ្លាមហើយជាពិសេសនោះគឺវិធីធ្វើយើងក៏ងាយស្រួលដែរចឹងអត់មានអីពិបាកទេបើថាយើងធ្វើញ៉ាំនៅផ្ទះចឹងទៅវាបានសេវលុយយើងមួយកម្រិតដែរចឹងណាជាពិសេសគឺយើងធ្វើញ៉ាំខ្លួនឯងនៅផ្ទះចឹងណាគឺវាមានអនាម័យហើយបានធ្វើឲ្យមនុស្សយើងស្រឡាញ់ញ៉ាំទៀតនិយាយទៅក្តីសុខហ្មងណាចឹងកុំឲ្យខាតពេលវេលាយូរឥឡូវមកដឹងពីវិធីធ្វើនិងគ្រឿងផ្សំយើងទាំងអស់គ្នាជាដំបូងគឺយើងយកខ្ទឹម3កពឹសយកមកដំមកហើយយើងបកសបកវាចេញខ្ទឹមហ្នឹងគឺយើងអត់ច្រាំទេបន្ទាប់ពីបកសបកហើយទុកម្លាយសិនទៅហើយយើងយកជាមួយនឹងស្ពៃបូកគោរបស់យើងនេះយកមកហាន់ជាចំណិតទូចៗចឹងទៅយើងធ្វើដូចនៅកន្លែងគេលក់ដែរហ៎បន្ទាប់ពីហាន់ហើយអីហ្នឹងអ្នកទាំងអស់គ្នាយកវាទៅត្រាំទឹកណាហើយមុននឹងហាន់ហ្នឹងក៏ត្រូវលាងវាឲ្យស្អាតដែរហើយយើងយកជាមួយនឹងផ្សិតម្ជុលយើងកាត់គូតវាចេញហើយយើងបេះវាជាដុំដុំបែបហ្នឹងមកអ្នកទាំងអស់គ្នាចង់បានដុំទូចដុំធំអីលៃលោកបេះតាមហ្នឹងទៅយើងបេះអីវាឲ្យអស់ហើយចាំយើងយកវាទៅលាងទឹកសម្រាប់ផ្នែកប្រហិតថ្ងៃហ្នឹងដែរគឺខ្ញុំប្រើជាមួយនឹងប្រហិត hot dog ចឹងខ្ញុំពុះមួយហ្នឹងគឺខ្ញុំពុះជា4ចឹងអ្នកទាំងអស់គ្នាចង់ហាន់វាជាប្រឆិតប្រឆិតក៏បានឬក៏ចង់កាត់ជាតវែងតវែងដូចខ្ញុំចឹងក៏បានដែរហើយយើងយកស្លឹកខ្ទឹមរបស់យើងហ្នឹងយកមកហាន់មកយើងហាន់ជាកង់កង់បែបហ្នឹងកុំឲ្យវែងពេកហើយក៏កុំឲ្យខ្លីពេកដែរយើងតរួយទៅលើមីហិលរបស់យើងឆ្នាំងក្តៅហើយចាក់ប្រេងអូលីវចូលដាក់ខ្ទឹមដែលយើងបានដំមុនហ្នឹងបន្ទាប់ហើយយើងបន្ថែមជាមួយនឹងក្បាលបង្គាចូលសម្រាប់ក្បាលបង្គានេះដែរខ្ញុំសល់ពីខ្ញុំធ្វើម្ហូបជើងមុនយើងដាក់ជំនួសសាច់ឯងបើអ្នកទាំងអស់គ្នាអត់មានក្បាលបង្គាទេអាចដាក់សាច់បានយើងបន្ថែមគ្រឿងមកដាក់ម្សៅស៊ុបប៊ីចេងស្ករសនិងទឹកត្រីតិចទៅដើម្បីឲ្យវាមានជាតិទៀតបន្ទាប់មកហើយពេលដែល យើងលីងវាអីបានមកឆ្អិនប៉ុណ្ណឹងហើយខ្ញុំបន្ថែមជាមួយនឹងទឹកសយើងធម្មតាហ្នឹងដើម្បីរងាស់ធ្វើជាទឹកស៊ុបមីហិលរបស់យើងហើយបន្ថែមជាមួយនឹងដុំស៊ុបខ្នុរមួយដុំដែរពេលដែលទឹកយើងចាប់ដើមវាពុះហើយដាក់ជាមួយនឹងគីមឈីចូលសម្រាប់គីមឈីគឺខ្ញុំប្រើម៉ាក់ហ្នឹងអ្នកទាំងអស់គ្នាអាចទិញនៅ Aeon ក៏បានឬក៏ Lucky ក៏បានដែរហើយខ្ញុំបន្ថែមជាមួយនឹងទឹកស៊ូគីចំនួនមួយវែកដែរដើម្បីទឹកស៊ុបរបស់យើងកាន់តែមានជាតិថែមទៀតខ្ញុំចង់បានរសជាតិហឹរបន្តិចចឹងខ្ញុំដាក់ជាមួយនឹងម្សៅម្ទេសការ៉េនេះតែមួយចុងស្លាបព្រាទេបើអ្នកទាំងអស់គ្នាចង់ហឹរខ្លាំងជាងហ្នឹងអាចបន្ថែមច្រើនបានណាឥឡូវនេះឆ្នាំងយើងដដែលហ្នឹងដាក់មីចូលមកបន្ទាប់ហើយដួសទឹកស៊ុបយើងចូលមកក្នុងឆ្នាំងចឹងឲ្យបានពាក់កណ្ដាលសិនហើយចាំយើងបន្ថែមជាមួយនឹងប្រហិតសម្រាប់ប្រហិតនេះគឺខ្ញុំប្រើប្រហិតសាច់ត្រីឆ្លាគឺយើងបោកខ្លួនឯងណាហើយនេះ hot dog ដែលយើងហាន់មុនហ្នឹងហ៎ហើយយកបន្លែដែលយើងបានត្រៀមមុនហ្នឹងយកមកដាក់ចូលមកស្ពៃក្តៅស្វាយរបស់យើងនិងផ្សិតម្ជុលហើយបន្ថែមជាមួយនឹងបង្គាពីរគ្រាប់ចឹងទៀតទៅដើម្បីឲ្យមីហឹររបស់យើងកាន់តែឆ្ងាញ់ថែមទៀតហើយយើងចាក់ទឹកស៊ុបឲ្យវាបានលិចមករងាស់វាឲ្យបានមកពុះចឹងហើយអ្នកទាំងអស់គ្នាឃើញទេចាប់ដើមពុះខូចខូចហើយតំណងខ្លាំងមែនតើហ្មងនេះអត់តាន់គ្រប់គ្រឿងទេនេះយើងបន្ថែមជាមួយនឹងសាច់គោអូស្ត្រាលីចូលចឹងទៀតណារសជាតិគឺខ្ជិលនិយាយមកគឺអែមខ្លាំងមែនតើអ្នកទាំងអស់គ្នាហើយរសជាតិមួយនេះរកទិញនៅណាក៏អត់មានលក់ដែរមានតែធ្វើញ៉ាំខ្លួនឯងអ្នកទាំងអស់គ្នាឲ្យទៅញ៉ាំនៅហាងគេក៏អត់បានរសជាតិឆ្ងាញ់ចឹងដែរហើយយកលខ្ទឹមមករោយបន្ថែមសម្រស់គេទៀតអញ្ចឹងណាកាន់តែអែមសែមែនតើអ្នកទាំងអស់គ្នាមើលវីដេអូមួយនេះហើយមានលួចលេបទឹកមាត់ឬក៏កោពោះអីអត់កុំភ្លេច comment នៅខាងក្រោមវីដេអូនេះប្រាប់ផងណាហើយនេះមកមើលមុខតួប្រុសយើងនេះនិយាយពីឃ្លានកំងគ្រាន់តែឆ្អិនភ្លាមគឺសង្វាតមកញ៉ាំភ្លាមភ្លាមតែម្ដងមកឆ្នាំងហ្នឹងធំខ្លាំងមែនតើហើយគាត់ញ៉ាំឡើងអស់លេងនេះមើលទឹកមុខគេញ៉ាំអឺឆ្ងាញ់ហ្មងឯសម្រាប់រសជាតិមីហិលរបស់យើងណាប្លែកហើយឆ្ងាញ់ខ្លាំងមែនតើហើយអ្នកទាំងអស់គ្នាមើលវីដេអូមួយនេះហើយកុំភ្លេចសាកធ្វើឲ្យប្តីញ៉ាំណាបើភ្លេចមើលប្តីនេះញ៉ាំឡើងចង់អស់កន្លះឆ្នាំងហើយអ្នកទាំងអស់គ្នាឃើញទេជាពិសេសបានជ្រលក់ជាមួយទឹកសៀងដែលឆាខ្លួនឯងចឹងទៀតណារឹតតែបេះខ្លាំងមែនតើហើយមើលបគាគេឡើងក៏ហមឆ្អិនឆ្អៅល្អញាក់ហ្មងឥឡូវនេះវីដេអូធ្វើមីហិលរបស់យើងគឺមានតែប៉ុណ្្នឹងឯងអរគុណច្រើនជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀតណាbye bye.